បាទជំរាបសួរមិត្តអ្នកសិក្សាស្វាគមន៍មកកាន់ Channel រៀនជំនាញកុំព្យូទ័រកំសាន្ត99ពីថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពីកម្មវិធី Adobe Photoshop របៀបធ្វើអក្សរពណ៌មាសបែបនេះណាអញ្ចឹងអានេះគឺជាលំហាត់ដែលខ្ញុំរៀបចំមិញបាទគឺខ្មែរបាទអញ្ចឹងខ្ញុំនឹង design បែបនេះជូនមិត្តអ្នកសិក្សាបាទអូខេអញ្ចឹងសូមអនុវត្តជាមួយខ្ញុំទាំងអស់គ្នាចឹងបើកម្មវិធី Adobe Photoshop មកវានឹងចេញផ្ទាំងបែបនេះដូច្នេះបង្កើត background ថ្មីចុច Control អក្សរ N រួចហើយយើងវាយ background មកដាក់ថាខ្មែរហើយទំហំខ្ញុំយក10អញ្ចឹងទៅគឺខ្ញុំអត់សេរីទេបើវាជាប់អូតូហើយអានេះគឺស៊ីសងលើបងប្អូនដាក់ឯងទំហំស្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងមកបាទខ្ញុំយក resolution សំខាន់ resolution ដាក់ឲ្យច្រើនមកណាដាក់ resolution ដាក់ទី300ឡើងទៅគឺច្បាស់ល្អហើយប៉ុន្តែកុំព្យូទ័រវារៀងតឹងតិចណាអូខេអញ្ចឹងចុច OK តែម្ដងបន្តមកខ្ញុំចូលកន្លែង Thai ចូលកន្លែង Thai នេះគឺខ្ញុំសរសេរអក្សរអូខេអញ្ចឹងខ្ញុំដូរកូដដាក់ថាខ្មែរបែបនេះកន្លែងនេះគឺជាកន្លែងដែលយើងដូរកូដអក្សរបាទជាទូទៅខ្ញុំជ្រើសរើសយកខ្មែរ OS Moonline នៅខាងលើនេះណាអូខេបាទនេះខ្ញុំរើសយកខ្មែរ OS Moonline ហើយកន្លែងនេះគឺជាទំហំអក្សរតែអក្សរហ្នឹងវាអស់ត្រឹម72ខ្ញុំអាចបរិច្វាបានទៀតអូខេដូច្នេះខ្ញុំកន្លែងនេះគឺយើងជាកន្លែងដែលយើងចាក់ពណ៌យើងចាក់ពណ៌ខ្ញុំយកពណ៌លឿងណាដើម្បីធ្វើអក្សរមាសហ្នឹងពណ៌លឿងហ្នឹងគឺបងប្អូនយកលឿងឲ្យចាក់តិចមកអូខេ select លើអក្សរនេះមក select លើអក្សរហ្នឹងយកថិចលើពណ៌ហ្នឹងយើងយកពណ៌លឿងរៀងចាស់បន្តិចបាទហើយអូខេបន្ទាប់មកគឺបងប្អូនចុចកន្លែង move tool ខាងលើនេះចោលហើយចុច Control T Shift Alt បរិច្វាធំមកបាទបរិច្ធំមកហើយ Enter អូខេឥឡូវគឺយើងបានពាក្យខ្មែរហើយដូច្នេះយើងចូលទៅធ្វើអក្សរគឺបងប្អូនមកមើលកន្លែងនេះបាទបងប្អូនថិចកន្លែងនេះណាថិចកន្លែងនេះយកពាក្យថា overlay color overlay ណាថិចកន្លែងហ្នឹងមកយកពាក្យថា color overlay អូខេ color overlay ស្នេះវានឹងចេញផ្ទាំងបែបនេះមួយនៅពេលដែលវាចុចនៅពេលដែលយើងចុច color overlay នេះគេហៅថា color overlay ដែលយើងយកពីខាងគោលមិញណាវាចេញផ្ទាំងបែបហ្នឹងស្នេះថិចនៅកន្លែងនេះយកពាក្យថា multi បែបនេះណា multi រួចហើយសេរីពណ៌ក្រហមនេះឲ្យទៅជាពណ៌លឿងវិញអូខេពណ៌លឿងរាងចាស់វិញបាទបែបនេះមកហើយអូខេរួចហើយបងប្អូនចុចអូខេទៀតបន្តមកចូលទៅកន្លែងនេះដដែលយកពាក្យថាbevel and boss អូខេបាទអញ្ចឹងចុចលើហ្នឹងយកពាក្យ bevel and boss រួចហើយសេរីនៅកន្លែងនេះ technique យកពាក្យថា chisel hat អូខេហើយយើងទាញ deep វាឲ្យអស់មកសាយឲ្យអស់មកកន្លែងនេះខ្ញុំយក90 incher បាទយក90ហើយខ្ញុំថិចនៅកន្លែងនេះខ្ញុំយកពាក្យបែបនេះអូខេបាទថិចកន្លែងហ្នឹងមកយកហើយថិចកន្លែងនេះហើយពាក្យ highlight នេះខ្ញុំយកពាក្យ lens flares ឥឡូវខ្ញុំយកអញ្ចឹងហើយបងប្អូនចាំរើសមើលតាមខ្ញុំណាអូខេខ្ញុំយក8ហើយថយបែបនេះមកអូខេហើយខ្ញុំនឹងបន្ថយខាងលើនេះទៀតបន្ថយវាបាទយក style អូខេបាទកន្លែងនេះទំហំខ្ញុំទាញអស់ចឹងហើយអូខេកន្លែងនេះគឺបងប្អូនអាចទាញវាសេរីអូខេឥឡូវបងប្អូនសេរីកន្លែងហ្នឹងដល់ខ្លួនឯងណាអញ្ចឹងមើលខ្ញុំដាក់ឲ្យគឺយើងសំខាន់អ្វីដែលសំខាន់គឺនេះបាទ technique ហើយនឹងកន្លែងនេះបាទហើយដល់កន្លែងនេះគឺថិចលើវាយកបាទយកដូចខ្ញុំប្រាប់មិញថិចកន្លែងនេះ
ហើយអ្វីដែលសំខាន់ទៀតនោះគឺនៅខាងក្រោម2នេះអូខេបាទរួចហើយយើងចុចអូខេតែម្ដងឥឡូវខ្ញុំគិតថាអក្សរនេះយកប៉ុណ្ណឹងដូច្នេះនៅក្នុងនោះវាមានទង់ជាតិមួយដើម្បីបើកឯកសារខ្ញុំចុច Control អក្សរ O ហើយបងប្អូនទៅ download រូបទង់ជាតិនៅក្នុង Google មកបាទអញ្ចឹងខ្ញុំដាក់នៅក្នុង doc download អញ្ចឹងនេះ download រូបទង់ជាតិនឹងមកចុច OK open ហើយខ្ញុំចាប់ទាញមកខាងនេះខ្ញុំទាញរូបទង់ជាតិមកចូលក្នុងផ្ទៃនេះប្រើមកឆ្វេងចាក់ជាប់ទាញបែបនេះបាទអូខេបិទអានេះចោលមកអានេះហៅ Photoshop ណាវាស្រួលអញ្ចឹងហើយរូបនេះគឺខ្ញុំនឹងគូររង្វង់មូលជាទូទៅរូបមិញគេមានរង្វង់មូលបាទខ្ញុំគូ save កន្លែងនេះមួយអូខេគូ save កន្លែងនេះយ៉ាបាទគូ save កន្លែងនេះមួយណាចុចលើវងមូលហ្នឹងមកហើយចាប់ស៊ីឲ្យជាប់ចាប់ស៊ីបានមូលណាគូបាទហើយចាក់ពណ៌កន្លែងនេះចាក់ពណ៌វាពណ៌លឿងសិនទៅកន្លែងនេះយើងយក no outline អូខេបិទវាវិញហើយទាញរូប save នេះឲ្យនៅពីក្រោមរូបទង់ជាតិវិញបាទអញ្ចឹងរូបទង់ជាតិនៅលើដូច្នេះបងប្អូនបាទបរិចរូបនេះមកចុច Control T បរិចវាបន្តិចមក Shift Alt ឲ្យជាប់បរិចហើយ Enter អញ្ចឹងយើងដាក់រូបទង់ជាតិឲ្យចូលទៅក្នុងរង្វង់មូលដើម្បីឲ្យវារាងមូលបងប្អូនចុចយកពាក្យថា Layer ឈរលើរូបទង់ជាតិហ្នឹងណា Layer ហើយចូលមកក្នុងពាក្យថា Create Clipping Mask អក្សរកាត់ Alt បូក Control បូកអក្សរ G អញ្ចឹងខ្ញុំចុចកាត់តែម្ដងទៅ Alt បូក Control បូក G អូខេមូលបែបនេះចូលទៅក្នុងរង្វង់ដែលខ្ញុំដាក់នេះអូខេ Control T បរិចបានទៀតហើយ Enter ដូច្នេះរូបទង់ជាតិនិងរូប save នេះវាអត់ដឹងវានៅចំកណ្ដាលគ្នាទេចុច C ឲ្យជាប់ចាប់មកឆ្វេងចុចលើវាចូលនៅខាងលើនេះអូខេយក center អូខេបាទអាហ្នឹងបានដាក់ទៅវាចំកណ្ដាលរួចហើយបងប្អូនចុច Control E ជាប់ layer តែមួយឯនេះអូខេរួចអស់ហើយប៉ុណ្ណេះគឺបងប្អូនអាចបរួមបាន Control T Shift Alt បរួមវាបានហើយ Enter ហើយតបមករូបនេះគឺជាមួយនឹងសខ្មែរនេះចាប់ស៊ីជាប់មកចុចវាហើយយកកន្លែងមិញ Center ពីដតអូខេឥឡូវគឺវានៅចំប៉ុណ្ណឹងហើយកាលរូបនេះចេញមកដឹងថានឹងកដាលហើយអូខេខ្មែរទង់ជាតិបែបនេះអូខេឥឡូវរួចអស់ហើយខ្ញុំ save វាជារូបភាពចុចយកពាក្យថា file save as បាទខ្មែរបែបនេះរួចហើយខ្ញុំយកពាក្យ format យកពាក្យថា JPG ដាក់លើ desktop បាទអូខេខ្ញុំសួរមកមើលហើយចុច save ខ្ញុំដាក់លើ desktop អូខេសង្ឃឹមថាយល់ណាមេរៀននេះចុច save យកតែម្ដងរួចហើយកុំធ្វើអីវាចុច OK មកឥឡូវខ្ញុំ stand by មួយអូខេនេះជាមេរៀនរបស់ខ្ញុំលំហាត់មុនអូខេឥឡូវយើងមើលលំហាត់ក្រោយដែលយើងធ្វើមិញខ្មែរ1คลิกមកស្ដាំ open មកឆ្វេងអូខេបែបនេះណាអញ្ចឹងមេរៀននេះមានប៉ុណ្ណឹងហើយសង្ឃឹមថាមេរៀននេះនឹងមានប្រយោជន៍សម្រាប់មិត្តអ្នកសិក្សាដែលចង់ចេះជំនាញ design ផ្នែក Photoshop Adobe Photoshop Cs6 ឬក៏ផ្នែកAdobe Photoshop កម្រិតផ្សេងទៀតអូខេពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe នៅ Channel ខ្ញុំផងហើយកុំភ្លេចចុចសញ្ញាកណ្ដឹងមកអរគុណច្រើនសូមជម្រាបលា